នេះលោកយាយមើលក្លែអាចហ្នឹងអរគុណព្រះជាម្ចាស់ក្លែអាចហ្នឹងប៉ោងអញ្ចឹងតែយើងមិនបាច់ទៅបូមមិនបាច់ទៅវះអីទេអឺហូលល្ងខ្មៅមកលីងឆ្អិនហើយបុកឲ្យម៉ត់យកមកលីងបាយហូបមកពេលពីសភាបាយអញ្ចឹងមើលនេះវាទៀងទឹកជង្គង់យើងនេះឃើញឡើងកផតអលីងអាហ្នឹងអាហ្នឹងទឹកឆ្លាក់យើងហ្នឹងឯងវាធ្លាយទៅខាងក្រោយហើយយើងហូបល្ងហ្នឹងទៅវាទៀងអាហ្នឹងឲ្យចូលមកវិញឆ្លាក់វាហ្នឹងថាមកវិញហ្នឹងអញ្ចឹងលោកយាយហូបអញ្ចឹងហើយណាហើយមួយទៀតហូបកាល់ស្យូមមួយទៀតបើហូបកាល់ស្យូមគ្រាប់អាលេខ1000មួយថ្ងៃ6គ្រាប់ពេលបាយព្រឹក2គ្រាប់បាយថ្ងៃ2គ្រាប់ពេលបាយល្ងាច2គ្រាប់កាស្យូមលេងបាទមានកាល់ស្យូមគ្រាប់ទៀតហើយបើស្ទាន់យើងលេបអាលេខ500មកពេល4គ្រាប់ពេលបាយ4គ្រាប់ពេលបាយថ្ងៃ4គ្រាប់បាយល្ងាច4គ្រាប់ចឹងណាព្រោះកាល់អរេកាស្យូមនោះមានបោះអាមេរិកាំងលេខ1000បើបោះវៀតណាមលេខ500ទេចឹងណាអរគុណព្រះជាម្ចាស់បានប្រាប់លោកយាយក្នុងនាមព្រះយេស៊ូវអាមែនខ្ញុំក៏មិនបានចូលណា